សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូតម្រុយឆ្នោតយួនសម្រាប់ថ្ងៃទី18ខែមករាឆ្នាំ2026សម្រាប់មុនមាសនំសំណាងថ្ងៃនេះបាទក៏បានធ្វើការពំនាំនៅតម្រុយលេខដើម្បីចែកជូនទៅកាន់បងប្អូនទាំងអស់គ្នាសម្រាប់កំសាន្តជាបងប្អូនបាទកុំភ្លេចជួយចុច follow page ម្នាក់មួយបាទអញ្ចឹងយើងចូលទៅកាន់តម្រុយម៉ោង10កន្លះពេលព្រឹកសម្រាប់ថ្ងៃទី18នេះបាទចំពោះខ្ទង់ដែលល្អសម្រាប់បងប្អូនយកទៅធ្វើការផ្សងសំណាងគឺយើងលេងខ្ទង់30និងខ្ទង់20បាទបាទចំពោះខ្ទង់20នេះពុកម៉ែមីមីសូមលេខ22 23បាទត្រេ A B C D រីឯខ្ទង់30វិញគឺពុកម៉ែមីមីសូមយក37 38ហើយសម្រាប់ម៉ោង1កន្លះនិងម៉ោង4កន្លះបាទគឺសុទ្ធតែជាម៉ោងពិសេសហើយម៉ោង2ម៉ោងហ្នឹងបងប្អូនដែលចង់បានលេខពិសេសហ្នឹងអាចធ្វើការ chat ចូលប្រអប់សារឬ chat ចូល page បានបាទគឺខ្ញុំមានលេខល្អពីរគ្រាប់ឲ្យលេខ4ប៉ុស្តិ៍សេវា50000រៀលបាទឆ្នោតចេញចំទើបយកសេវាតាមក្រោយអត់មានឲ្យបងប្អូនធ្វើការបង់លុយបង្កាក់មុននោះទេបាទសម្រាប់ម៉ោង6កន្លះយើងលេងខ្ទង់10និងខ្ទង់0បាទសម្រាប់ខ្ទង់10យើងបុក18 19បាទ0នេះយើងលេង02 04បាទអញ្ចឹងសម្រាប់ពុកម៉ែមីមីដែលចង់បាននៅតម្រុយលេខច្បាស់លេខល្អកុំភ្លេច chat ចូលប្រអប់សារទាំងអស់គ្នាអរគុណជូនពរសំណាងល្អ។